តសម្រាប់បងបងដែលអត់ដឹងថាធ្វើអីញ៉ាំមេតិចតិចមកពីធ្វើការដូចជារឿងអស់កម្លាំងអត់ដឹងធ្វើអីញ៉ាំអាចធ្វើស៊ុបស៊ីឈួនបានថ្ងៃហ្នឹងខ្ញុំធ្វើស៊ុបស៊ីឈួនញ៉ាំពីអ្នកគ្រួសារចឹងសាច់គោខ្ញុំទិញ2ខាំសាច់គោ2ខាំយើងហាន់សាច់គោនេះវាមានសរសៃច្រើនណាស់ប្តីខ្ញុំកាត់ហាន់ព្យាយាមហាន់កាត់អត់សរសៃនឹងចេញណាចាចាយើងហាន់សាច់គោសិនមកយើងហាន់វាស្ដើងស្ដើងតាមចំណង់ចំណូលចិត្តរបស់បងបងបងប្អូនចង់ញ៉ាំប៉ុណ្ណាប៉ុណ្ណឹងតាមចំណង់ចំណូលចិត្តខ្លួនឯងណាបងប្អូនមើលកបិតនឹងមុតយ៉ាងហើយកបិតនឹងទៅប្រើអស់កម្លាំងដៃបានមុតសាច់ណាអញ្ចឹងយើងហាន់សាច់រួចហើយយើងលាយគ្រឿងមួយសាច់សិនណាដើម្បីឲ្យសាច់យើងវាមានជាតិយើងដាក់ពងមាន់អស់ច្រឡំសំទោសពងទាយើងដាក់ពងទាក្លុកចូលមួយគ្នាណាយើងវាយពងទាមួយសាច់ហ្នឹងឲ្យវាចូលជាតិមួយគ្នាសិនណាធម្មតាសាច់ដូចតែសាច់គោឡើងភ្នំដែរគឺយើងវាយពងទាមួយនឹងសាច់របស់យើងហ្នឹងឲ្យវាចូលជាតិសាច់យើងដាក់ទៅវាមានជាតិណាហើយចាំយើងមករៀបចំខាងបន្លែម្ដងបន្លែនេះខ្ញុំទិញតកួនស្រែយើងហ្នឹងតែប៉ុន្តែវាខ្ចីល្អហើយស្ពៃបូកូពីរដុំតិចតូចបន្លែអត់មានអីច្រើនទេមានតែតកួនហើយស្ពៃបូកូហើយខ្ញុំដាក់ផ្សិតវែងបន្តិចអញ្ចឹងបន្លែយើងមាន3មុខហ្នឹងហើយមានតែផ្សិតម្ជុលស្ពៃបូកូហើយនិងតកួនស្រែបន្តិចចាហើយគ្រឿងវាមានស្លឹកក្រូចដេងខ្ទឹមគល់ស្លឹកគ្រៃជីវ៉ាន់ស៊ុយបន្តិចហើយម្ទេសតែប៉ុណ្្នឹងឯងចាហើយគ្រឿងផ្សំវាអត់បានហ្នឹងគឺដុំស៊ីឈួនណាបងប្អូនធ្វើស៊ុបស៊ីឈួនអត់មានដុំស៊ីឈួនចប់អីចាអញ្ចឹងដាក់ខ្ទឹមក្រហមបន្តិចមកដើម្បីរំលីងឲ្យវាឈ្ងុយបងប្អូនចាហើយឥឡូវយើងមកធ្វើទឹកជ្រលក់សិនណាបងប្អូនដោយសារស៊ុបស៊ីឈួនហ្នឹងវាអត់មានអីពិបាកទេគឺយើងដាក់ឆ្នាំងគឺឆ្អិនញ៉ាំតែហ្មងអញ្ចឹងយើងធ្វើទឹកជ្រលក់ឲ្យហើយមុននឹងយើងចម្អិនស៊ុបណាអញ្ចឹងអានេះយើងធ្វើទឹកជ្រលក់តៅហ៊ូទឹកជ្រលក់តៅហ៊ូនេះគឺយើងប្រើខ្ទឹមសហើយដុំតៅហ៊ូបន្តិចមកហើយខ្ទឹមធ្វើស្រួលៗតែអត់មានអីពិបាកទេប៉ុន្តែឆ្ងាញ់គឺស៊ីគ្នាជាមួយនឹងអាដុំស៊ុបស៊ីនឹងស៊ុបស៊ីឈួននឹងតែម្ដងចាយើងដាក់ឲ្យយើងច្បល់ចូលគ្នាឲ្យម៉ត់សិនណាច្បល់វាឲ្យម៉ត់ចូលគ្នាសិនចាំយើងបន្ថែមគ្រឿងទៀតចឹងគ្រឿងយើងអត់មានអីច្រើនទេទៅដោះគោដាក់ទៅដោះគោតិចមកនេះតិចអីស្នំគ្រាន់ដែរហ្នឹងដាក់មកផ្អែមពណ៌ទឹកតៅហ៊ូនេះទៅប្រើទឹកដោះគោបានឆ្ងាញ់ចឹងយើងច្បល់គ្រឿងជាមួយនឹងទឹកតៅហ៊ូយើងសិនទឹកដោះគោនិងទឹកតៅហ៊ូយើងឲ្យវាចូលជាតិគ្នាចូលជាតិគ្នាចាំយើងបន្ថែមស្ករសបន្តិចដាក់ទៅដោះគោដាក់ស្ករសទៀតចាដាក់ស្ករសបន្តិចប៊ីចេងបន្តិចតាមចំណង់ចំណូលចិត្តឯងបើបងប្អូនអត់ពិសាប៊ីចេងអាចអត់ដាក់បានអត់អីទេ ចាហើយអត់បានអត់សំអត់អឺអត់អត់បានជាងគេហ្នឹងគឺក្រូចឆ្មាហ្នឹងហើយចាច្បាច់ក្រូចឆ្មាដាក់ទៅតាមចំណង់ចំណូលចិត្តបងប្អូនចង់ញ៉ាំជូរល្មមជូរដិតអីគឺតាមចំណង់ចំណូលចិត្តរបស់បងប្អូនណាគេឥឡូវយើងច្បល់វាឲ្យចូលគ្រឿងស៊ុបស៊ីឈួនហ្នឹងសំខាន់ក៏លើទឹកជ្រលក់ដែរបើធ្វើទឹកជ្រលក់អត់ឆ្ងាញ់ក៏ញ៉ាំអត់ឆ្ងាញ់ដែរចឹងឡើយខ្ញុំដាក់ស្លឹកជីវ៉ាន់ស៊ុយតិចដើម្បីយកក្លិនហើយបង្កើនរសជាតិនៃទឹកជ្រលក់របស់យើងដែរតំណងបងប្អូននេះអឺធ្វើឲ្យញ៉ាំអស់ហើយដល់ពេលបញ្ចូលសលេងក៏ឃ្លានម្ដងទៀតដែរនេះខេឥឡូវយើងមកចម្អិនស៊ុបជាមួយគ្នាចឹងក៏មានន័យពិបាកទេចាក់ខ្លាញ់តិចមកឲ្យវាក្តៅសិនឆ្នាំងខ្ញុំនេះគឺគូតវាស្ដើងណាគូតឆ្នាំងវាស្ដើងគឺដាក់ខ្លាញ់តែបន្តិចទៅគឺចង់ខ្លោចបាត់ទៅហើយឥឡូវយើងបំពងខ្ទឹមសិនដាក់បំពងខ្ទឹមអត់ចង់តន់នេះគឺគឺខ្លោចយកមុនទៅមកពោះគូតឆ្នាំងយើងវាស្ដើងពេកណាចឹងឥឡូវយើងដាក់ចាក់គ្រឿងទាំងអស់ចូលហ៎បងប្អូន ខ្លាញ់ខ្លាញ់បានហើយអត់ ចាក់ចូលទាំងអស់ទៅកកវាសិនលីងគ្រឿងវាឲ្យទាំងអស់ឲ្យវាឈ្ងុយចូលគ្នាកាមេរ៉ានេះកាមេរ៉ាម៉ែននឹងស៊ូមស៊ូមមើលចង់អត់ចង់ឃើញចាឥឡូវយើងដាក់ដុំស៊ីឈួនចាគ្រឿងពិសេសដែលយើងអត់អាចអត់បានហ្នឹងគឺដុំយើងធ្វើស៊ុបស៊ីឈួនគឺអត់អាចអត់ដុំស៊ីឈួនទេចាអញ្ចឹងយើងកកគ្រឿងរំលីងគ្រឿងជាមួយនឹងដុំស៊ីឈួនហ្នឹងអឺមើលតែវាឈ្ងុយហើយយើងចាក់ទឹកចូលតាមបរិមាណដែលយើងចង់បានខ្ញុំហូបតែពីរនាក់ចាក់ទឹកតែមួយចានហ្នឹងគឺបានហើយឲ្យវាពុះគ្រឿងសព្វចូលគ្នាចឹងឲ្យដាក់បន្លែចូលបានហើយងាយងាយបងប្អូនអត់សូវមានលុយយើងអត់មានលុយទៅញ៉ាំនៅហាងទិញមកធ្វើខ្លួនឯងអត់សូវអស់ច្រើនប្រហែលទេទិញបន្លែបន្តិចសាច់បន្តិចមកដុំស៊ីឈួនដុំមកគឺអឺចំណេញលុយញ៉ាំនៅផ្ទះមួយគ្រួសារសប្បាយរីករាយព្រោះយើងធ្វើតាមលទ្ធភាពយើងណាបងប្អូនចាយើងដាក់បន្លែរួចរាល់អស់ហើយយើងទុកពុះតិចឥឡូវពុះហើយយើងចាំពុះហើយយើងអាចដាក់សាច់យើងអាចដាក់សាច់បានអត់មានអីពិបាកទេងាយងាយលឿនលឿនចាឥឡូវឃើញថាស៊ុបយើងឆ្អិនហើយបងប្អូនដោះភាសាមួយគ្នាខ្ញុំនេះគឺថាអឺហូបព្រួយម្ដងវាឃើញចង់សក់ទឹកមាត់ចង់ហូបម្ដងទៀតណាចឹងយើងជ្រលក់ជាមួយទឹកជ្រលក់យើងបន្តិចមកគឺថាជាតិតែមែនតែនអេមចាអរគុណច្រើនបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមដល់ចប់ចាកុំភ្លេចជួយ Subscribe អ្នកមួយផងបងប្អូនចាអរគុណ។